បងបងហើយយើងហូបវាសកាត់ពីនេះបងប្អូនឥឡូវខ្ញុំជីកត្បុកកាឌីឥឡូវខ្ញុំឃើញមានស្ដាច់កាឌីនេះអត់វាអត់ស្ដាច់កាឌីនេះនេះមានស្ដាច់អូយស្ដាច់ខំនេះខ្លះហ្នឹងមានស្ដាច់កាឌីហ្នឹងជាមាន2ឬ3អត់ដឹងទេហ្នឹងក៏មានហើយអូមិញយើងកាឌីមិញបានស្ដាច់កាឌីឥឡូវយើងហូបស្ដាច់កាឌីមួយយកឡាំងតែយើងធ្វើកាយយើងតទៀតពូវាមកវិញអត់ពីនេះយូនេះអូនៅស្ដាច់វាធំមែនទេប៉ុណ្ណាណៃនេះស្ដាច់មានតែមួយទេបងបងហើយយើងហូបវាឆ្ងាញ់មែនទេជាតិមកអស់ហើយតែមួយហ្នឹងឯងឥឡូវយើងទៅជន់ដីទៀតអស់ហើយ